เ
គុណសម្រាប់អាភិយុវវ័យដែលបានចូលគ្រប់គ្រងក្រុមមន្ត្រីរបស់ខ្ញុំបាទផងដែរបាទតកូរៀបប្រចាំនៅស្រុកតាប្រដងបាទគុណជូនពរទូរដំណើរតាមផ្លូវសុខសុខភាពទាំងអស់គ្នាផងដែរប្រកបការងារសុខវត្ថុទីមានបានគ្រប់គ្នាបាទឲ្យសុខភាពជើងផ្លូវកាយជើងផ្លូវភេទ